ខ្ញុំបាទសូមអរញ្ញាគោរពជម្រាបជូនអំពីខ្លឹមសារនៃព្រះរាជសង្ឃប្រកាសរបស់គណៈសង្ឃមហានិកាយនិងគណៈសង្ឃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាដែលបានចុះថ្ងៃទី 5 ខែកញ្ញាឆ្នាំ 2013នេះដើម្បីធានាបាននូវកិត្តិយសនុភាពនិងសេចក្តីថ្លៃថ្នូររបស់ព្រះសង្ឃពុទ្ធសាសនាខ្មែរជាទីគោរពសក្ការៈ ត្រូវបានរដ្ឋសាការពីនឹងលើកកម្ពស់ព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋដែលមានចែងនៅក្នុងច្បាប់រដ្ឋធម្មនុញ្ញមាត្រា41កថាខណ្ឌទី3ឲ្យគង់វង្សឋិតថេរចេរកាលហើយញ៉ាំងសទ្ធាពុទ្ធបរិស័ទឲ្យរក្សាជំនឿជឿជាក់លើមីគាព្រះពុទ្ធសាសនានៅព្រះរាជាណាចក្រកម្ពុជាប្រកបដោយធម៌បរិសុទ្ធនិងស្របពេលជាមួយគ្នានេះនឹងកាលពេលវេលាដែលព្រះសង្ឃកំពុងគង់ចាំព្រះវស្សាគោរពប្រតិបត្តិ ធម៌វិន័យតាមពុទ្ធបញ្ញត្តិពុទ្ធានុញ្ញាតនិងអភិសមាចានុព្រះសង្ឃពុទ្ធសាសនាជាតិខ្មែរយើងក៏បីប្រកាន់ឲ្យបានខ្ជាប់ខ្ជួនបរិបូរនៅពុទ្ធបញ្ញត្តិនេះលើស្មារតីលើកដំកើងព្រះពុទ្ធសាសនាជាតិខ្មែរយើងឲ្យស្របតាមបញ្ញត្តិរដ្ឋធម្មនុញ្ញជាច្បាប់កម្ពុជារបស់ជាតិត្រង់មាត្រា4ចែងថាបាវចនៈនៃព្រះរាជាណាចក្រកម្ពុជាគឺជាតិសាសនាព្រះមហាក្សត្រនោះព្រះសង្ឃត្រូវធ្វើជាទីគោរពសក្ការៈ ជាស្រែបុណ្យរបស់ពុទ្ធបរិស័ទទូទៅដែលព្រះសង្ឃជាឧត្តមកេតដ៏ខ្ពង់ខ្ពស់ក្រៃលែងដោយមើលឃើញសភាពការបច្ចុប្បន្នកំពុងមានការរំជើបរំជួលខុសប្រក្រតីទើបគណៈសង្ឃគណៈមហានិកាយនៃព្រះរាជាណាចក្រកម្ពុជានិងគណៈសង្ឃគណៈធម្មយុត្តិកនិកាយនៃព្រះរាជាណាចក្រកម្ពុជាយល់ឃើញបានសម្រេចដាក់ចេញនៅព្រះរាជ សង្ឃប្រកាសដែលបានចែងដូចខាងក្រោមទី1ព្រះសង្ឃជាឧត្តមភេទជាទីគោរពសក្ការៈជាបូជនីយបុគ្គលមិនត្រូវធ្វើការងារណាដូចជាកុហកក្នុងសកម្មភាពបាតកម្មកូនតកម្មកុបកម្មឬសកម្មភាពណាមួយជំទាស់ដល់ធម៌វិន័យនិងច្បាប់រដ្ឋតាមគ្រប់រូបភាពដែលបង្កឲ្យមានការប៉ះពាល់ដល់សន្តិសុខស្ដាប់ធ្នាប់សង្គមជាតិសាសនា 2គ្រប់វត្តអារាមទូទាំងព្រះរាជាណាចក្រកម្ពុជាមិនត្រូវអនុញ្ញាតឲ្យយកជាទីឋានជួបជុំធ្វើការប្រមូលផ្ដុំប្រជុំមិត្តិញឬធ្វើជារូបភាពអ្វីមួយមិនមែនជាផ្លូវព្រះពុទ្ធសាសនាផ្លូវជាតិ 3មន្ត្រីសង្ឃគ្រប់គ្រងលំដាប់ថ្នាក់មានប្រជាអធិការជាដើមត្រូវគ្រប់គ្រងវត្តអារាមឲ្យបានល្អប្រសើរថ្លៃថ្នូរតាមផ្លូវព្រះពុទ្ធសាសនាជាតិយើងត្រូវជៀសវាងនឹងទប់ស្កាត់បានគ្រប់រូបភាពដែលផ្ទុយនឹងច្បាប់សាសនាឬច្បាប់រដ្ឋ 4អាចារ្យគណៈកម្មាធិការវត្តដូនជីតាជីត្រូវសហការជាមួយនឹងមន្ត្រីសង្ឃវត្តទុបទុលរៀសកាត់សកម្មភាពទាំងឡាយណាដែលផ្ទុយនឹងច្បាប់រដ្ឋនិងច្បាប់សាសនារាល់ករណីដែលមានភស្តុតាងជាកំណត់ត្រូវរីកាជាបន្ទាន់មកដល់អាជ្ញាធរសមត្ថកិច្ចដែលនៅជិតបំផុត 5ព្រះសង្ឃឬក៏អ្នកស្នាក់នៅក្នុងវត្តទាំងអស់ដែលប្រព្រឹត្តផ្ទុយនឹងព្រះរាជសង្ឃប្រការនេះត្រូវទទួល ទោះតាមច្បាប់រដ្ឋនិងច្បាប់ព្រះពុទ្ធសាសនាព្រះមន្ត្រីសង្ឃគ្រប់ឋានានុក្រមព្រះមេគុណព្រះអនុគុណព្រះចៅអធិការអាចារ្យគណៈកម្មាធិការវត្តដូនជីតាជីនិងអ្នកស្នាក់នៅក្នុងវត្តទាំងអស់ទទួលបានព្រះរាជសង្ឃប្រកាសនេះហើយត្រូវអនុវត្តឲ្យមានប្រសិទ្ធភាពខ្ពស់ចាប់ពីថ្ងៃឡាយព្រះហស្ថលេខានេះតទៅ